បសេកបសាចពេញហ្នឹងមកបងប្អូនអើយអូច្រើនមែនតើឯដើមស្រួលស្រួលជន់គ្នាណាបងប្អូនអូមិនច្រឡំទេស្ដាប់អត់ច្រឡំទេបងប្រុសអាចរកបាន3លានក្នុង5ធុងបងប្រុសនេះចល័តទៅចល័តមកក្នុងរយៈពេលតែ1ខែកន្លះទេ បាទហើយពងយើងពវល់ទៅវល់មក វ៉ាវចេញពីអ្នកដែលឲ្យទិញពូជពីគេក្លាយមកជាអ្នកផលិតពូជលក់ឲ្យគេហើយថែមទាំងចិញ្ចឹមខ្លួនឯងទៀតបងប្អូនអរគ្នាបងប្អូននេះឃើញទេតាមមកកន្លែងយើងមិនធំប្រហែលទេបងប្អូនហើយកន្លែងនេះគឺកន្លែងក្បែរផ្ទះយើងកន្លែងណាដែលយើងអាចថាតនេកន្លែងណាដែលយើងអាចដាក់អីរោងបានមិនធំប៉ុណ្្នឹងក៏បានដែរមែនទេបងទូជាងហ្នឹងក៏បាន ហ្នឹង តែយើងអាចចិញ្ចឹមបានយើងអាចរកចំណូលបានបងជំរាបសួរបង បាទជំរាបសួរ អូហេកំពុងធ្វើអីហើយបងហើយ ដាក់ស្មៅ ដាក់ កដោប អូយបងប្អូននេះម្ដាយអើយហើយកដោបអីក៏ច្រើនច្រើនយ៉ាងនេះបងវ៉ាឡើងស្អេកស្កះហ្មងបងប្អូននេះអូហើយប្រហែលក្បាលទៅបងនេះអូយប្រប៉ិនប្រប៉ិននេះវាល្មមនោះបងវាអាចថាយើងនិយាយថាវាប្រប៉ិនម៉ានដែររហូតដល់វាពេញរូបពេញរាងឬក៏អានេះអត់ទាន់ពេញរូបពេញរាងទេ ប៉ុណ្ណេះ អញ្ចឹងហ៎ បាទ អូយហើយចំណីដែលវាស៊ីបងប្អូននេះអានេះចំណីនេះជាអីវិញបង អាហ្នឹងចំណីកូនមន់អាហ្នឹងយើងដាក់អាពេលដែលវាពងពងពង ប៉ុន្តែស្មៅនេះវាស៊ីដោយឡែក មានស្មៅវាស៊ីទេចំណី អញ្ចឹងហ៎ បាទ តែយើងដាក់ចំណីយើងដាក់ផ្សេងទៀត បាទ ណោះ យើងដាក់ការពារអាពេលអត់អស់ស្មៅយើងមិនបានដាក់ឲ្យវាមិនតាន់អញ្ចឹងណា បាទ អញ្ចឹងវាអត់ខំគ្នាឯងទេ អូ អញ្ចឹងវាស៊ីចំណីលេងបាន អូបងប្អូននេះមកមកកាមេរ៉ាមកជិតបន្តិចអូយនេះបងប្អូនអើយនេះមិនមែនតែមួយរោងទេបងប្អូនណាទាំងអស់អាលីងមានប្រហែលរោងបង 5 អូច្រើនប៉ុន្តែសិតតែរោងដែលយើងចិញ្ចឹមកដោបដូចគ្នាឬក៏មានរោងអីផ្សេងផ្សេង អត់ទេរោងកដោបដូចគ្នា ដូចគ្នាទាំងអស់ បាទ ប៉ុន្តែខ្ញុំឃើញរោងមួយនេះដូចជាមានកដោបតូចមែនទេបងនេះនៅកន្លែងនេះ អាហ្នឹងវាតំញាស់ អានេះទៅមញាស់ បាទ បានន័យថាយើងប្រមូលផលវាឲ្យមួយសាមែនទេបង អាហ្នឹងយើងប្រមូលពងពីអាចុងនោះ អូយើងប្រមូលពីនោះយកមកដាក់នៅនេះ បាទតើពេលពងនេះយើងយកទៅដាក់នោះវិញ អញ្ចឹងហ៎ វិលវាវិលជុំណា ប្រមូលពីនេះទៅនោះប្រមូល បាទ ពីនោះទៅនេះ បាទ ប៉ុន្តែខ្ញុំឃើញនៅកន្លែងមួយមួយតែងតែមានដាក់ដែកខ្សាច់មែនទេបង បាទ អាហ្នឹងដែកខ្សាច់ហ្នឹងយើងដាក់ធ្វើអីបង អានេះខ្សាច់ហ្នឹងដាក់ឲ្យពង អញ្ចឹងមានន័យថាពងវានៅក្នុងហ្នឹងមែន បាទតែពេល អូ យើងដាក់នេះខ្សាច់ទៅវាចូលពងក្នុងនោះ អញ្ចឹងហ៎អូ ពង ពងវាអញ្ចឹងណូ ហ្នឹងហើយ ហើយដល់ពេលហើយយើងរើសវាមកបងណូ បាទយើងរើសវាចឹងមកយើងយកវាផ្អាប់ក្នុងកេះហ្នឹងទៅហើយក្នុងមួយល្វែងហ្នឹងចូល70គ្រាប់ អូ តែ60គ្រាប់កូន អាប៉ុណ្្នឹង70គ្រាប់បងឯង មួយល្វែងវាហ្នឹងមួយពងមួយ មួយពងមួយប៉ុណ្្នឹងឯង បាទ 70គ្រាប់ ហ្នឹងហើយ ហើយទៅដល់ពេលពងក្នុងមួយកដោបមួយវាពងបានប្រហែលបង បដូបមួយពងដូចជាច្រើនពងទៅអស់អាយុ អញ្ចឹងហ៎ បាទ អូ70គ្រាប់ហើយក្នុងមួយគ្រាប់មួយគ្រាប់វាហ្នឹងគឺមានកដោបមួយនៅហ្នឹង បាទអាគ្រាប់ទូចទូចហ្នឹង អូបងប្អូនអញ្ចឹងមានន័យថាក្នុងដែលមកកន្លែងដែលបងដាក់ឲ្យវាពងនេះមិនតិចទេបងមែនទេ បាទ ច្រើនណាស់ច្រើនមែនតើហើយអានេះដល់ពេលហើយយើងយកវាទៅណាបង យើងយកវាទៅផ្អាប់ក្នុងកេះ អញ្ចឹង បាទ យើងយកផ្អាប់ប្រហែលថ្ងៃ ផ្អាប់ដូចជា5ថ្ងៃ 5ថ្ងៃអានេះវាកើតទៅជាកូនកដោប បាទ ទៅមែនទេ ហ្នឹងហើយ ដូចដែលយើងឃើញនៅខាងនោះហ៎បង បាទ ណាចុះអាអាខាងនោះដែលយើងឃើញហ្នឹងអាហ្នឹងប្រហែលថ្ងៃហ៎ អាហ្នឹងយើងផ្អាប់ប្រហែលជាខ្ទង់មកទល់ឥឡូវប្រហែលជាខ្ទង់9ថ្ងៃ ទៅថ្មីថ្មីដែរណោះ តំថ្មី អូហើយចុះដល់ពេលយើងនិយាយឲ្យខ្លីទៅថាក្នុងកដោបមួយដែលយើងចិញ្ចឹមណាយើងចំណាយពេលប្រហែលថ្ងៃបង មួយខែកន្លះ មួយខែកន្លះ បាទ អញ្ចឹងបន្ទាប់ពី9ថ្ងៃហើយ បូកមួយខែកន្លះ បូកមួយខែកន្លះទៀត បាទ អូអញ្ចឹងមួយខែកន្លះយើងអាចប្រមូលផលបានណាមែនទេបង បាន ចុះបើសិនបើយើងប្រមូលផលប៉ុណ្ណេះបានប្រហែលជាប្រហែលគីឡូដែរបង បានប្រហែលខ្ទង់20គីឡូទៅ20ជាង 20គីឡូទៅ20ជាងមានន័យថា អាចដល់30ជាងទៀតមួយទ្រុងហ្នឹង មកប៉ុណ្ណេះបើយើងនិយាយទៅថារយៈពេលតែ មួយខែកន្លះ មួយខែកន្លះទេបងប្អូន បាទ អញ្ចឹងក្នុងប៉ុណ្ណឹងអាចប្រមូលផលបានប្រហែលជាប្រហែលដែរបងគិតជាលុយ គិតជាលុយឥឡូវវាបើគិតជាលុយប្រហែលខ្ទង់60ម៉ឺន ចុះអានេះទាំងអស់លីម៉ាន5 5ធុងឯង បាទ 5 6 5ដង33លានបាត់ បាទ មួយខែកន្លះ3លានបងប្អូនទាំងអស់គ្នាមិនច្រឡំទេស្ដាប់អត់ច្រឡំទេបងប្រុសអាចរកបាន3លានក្នុង5ធុងបងប្រុសនេះចល័តទៅចល័តមកក្នុងរយៈពេលតែ1ខែកន្លះទេ បាទហើយពងយើងពវល់ទៅវល់មក វ៉ាវមិនធម្មតា អាហ្នឹងយើងអត់ទិញគេទៀតទេពងលេងខ្វល់ហើយ យើងលែងទិញយើងលែងខ្វល់ដោយសារ បាទ តែយើងមានពងខ្លួនឯងយើង បាទ ប្រកាត់ទៅប្រកាត់មកបងមែនទេ បាទ ពីមុនឡាយបងយកមកពីខាងណា ខ្ញុំទិញពីក្មួយកន្លែងអ្នកលក់នោះ អញ្ចឹង បាទអ្នកអំពងនោះ អ្នកអ្នកលក់អីដែរបង គាត់អ្នកលក់កដោបដែរហ្នឹង អានេះបើយើងធៀបមួយកដោបអឺនេះមិនដែរបងដូចគ្នាអត់កដោបដែលនៅព្រៃតាមព្រៃតាមផ្សៃអីហ៎ ស្តៀង ពូជវាតែមួយឬក៏ពូជខុសគ្នា ប្រហែលជាពូជខុសគ្នាព្រោះអានោះវាធំហើយវែង បាទ ហើយជើងកផ្លូវវាធំជាងហ្នឹង បាទ ហើយបើសាច់ពង វាប្រហែលជាច្រើនខែបានពង អញ្ចឹងហ៎ បាទ អត់ដូចអានេះទេណោះ អានេះអានេះលឿនជាង ចង់សួរបងបន្តិចថាពូជនេះបងដំបងឡើយបងដឹងប្រភពថាបងយកមកពីណា ខ្ញុំទិញមកពីក្មួយគាត់ទិញមកចិញ្ចឹមសាក បាទ ខ្ញុំទិញពូជពីគាត់ បាទ ប៉ុន្តែទិញតែកន្លះគីឡូឯងដំបងហ៎ កន្លះគីឡូតម្លៃប៉ុន្មានកាលហ្នឹង ប៉ុណ្ណឹងកន្លះគីឡូគាត់លក់ឲ្យបងប្អូនឯងគាត់លក់ឲ្យធូរតែ20ម៉ឺននេះ អូ បាទ ប៉ុន្តែបើតម្លៃពេញតម្លៃប៉ុន្មានបង តម្លៃពេញក៏គាត់ទិញហ្នឹងមួយខាំដូចជាមួយខាំថែមមុងមួយ6 10ម៉ឺន 6 10ម៉ឺនវ៉ាវ បាទ បានន័យថាបើ1គីឡូវាចូល ទាំងមុងទាំងអីមួយលានជាង បាទ1លានជាង បាទ គិតមកដល់ឥឡូវបងអត់ទិញពូជពីគេមកទេបងក៏អត់ទិញពីគេដែរ បាទ បងធ្វើខ្លួនឯងណោះ បាទ មានលក់ចេញទៅវិញអត់ មាន អូបងលក់ចេញទៅវិញដែរ បាទ ចេញពីអ្នកដែលឲ្យទិញពូជពីគេក្លាយមកជាអ្នកផលិតពូជលក់ឲ្យគេហើយថែមទាំងចិញ្ចឹមខ្លួនឯងទៀតបងប្អូនអរគ្នាតាក់ទងមួយបច្ចេកទេសវិញពិបាកចិញ្ចឹមទេបងក្របហ្នឹង វាថាពិបាកក៏ថាបានមិនពិបាកក៏ថាបានដែរ អូ វាអត់សូវហត់ បាទ ប៉ុន្តែវារៀងជិបចប់ ចិញ្ចឹមចប់ យើងអាសាអើតឆ្ងោកអញ្ចឹងណា បាទ ខ្លាចវាធ្លាយមុង បាទ ខ្លាចវាមានសម្ោច បាទ សំខាន់អាពេលញាស់ដល់អានោះអញ្ចឹង មានសម្ោចវាយ៉ាងម៉េចបង ពីស៊ីអាកូនទៅញាស់ អញ្ចឹងហ៎ អាអត់តន់ចេះលោតនោះ អូ ថាកេះយើងដាក់អញ្ចឹងមកស្មោចវាឡើងមកវាស៊ីអាអាវាចេះលោតវាលោតទៅផុតអី បាទ អាតំវាថាវាតំដូចពងមាន់ចេញពីស្រោមអញ្ចឹងណា បាទ វាតំរីកមកតំចេញពីអាអាកសោម បាទបាទ ពងវាហ្នឹង បាទ វាស៊ីអាហ្នឹង អូសម្ោចស៊ី បាទ ដល់អញ្ចឹងវាអត់ញាស់បដ ாய் ណោះ អត់អត់ញាស់ទេ អូ វាទៅជាខូចអាហ្នឹង មួយថ្ងៃបងពិនិត្យមើលឬក៏យើងអាចមកថែវាអាចប្រហែលក្នុងមួយថ្ងៃ ទៅ7 8ដង វ៉ាវ យប់ដល់ម៉ោង9ខ្ញុំឡើងដេកបានខ្ញុំឈប់មើល អញ្ចឹង បាទ អូចុះអាសត្វនេះដល់ពេលយើងដេកវាដេកដែរ អត់ដេកទេ វាអត់ដេកអញ្ចឹងយើងដេកតែយើង អាពេលម៉ោង9ហ្នឹងពេលម៉ោង9ហ្នឹងយើងដាក់ស្មៅប្រហើយ អូ ដាក់ស្មៅដាក់ចំណីយើងថែមទៅ បាទ ដល់ពេលវាឧទាហរណ៍ថាម៉ោងមិន10 2 10យប់វាស៊ីស្មៅអស់ បាទ អញ្ចឹងវានៅសល់ចំណីហ្នឹង បាទ វាស៊ីចំណីនឹងលេងហើយ អូ ដាក់ខំគ្នា ចុះអាសត្វអស់នេះវាស៊ីរហូតណាអត់ខ្លាចខូចកាពះអត់ខ្លាចអីទេ វាស៊ី24ម៉ោង អញ្ចឹង បាទ អូហើយវាអត់ដេកអត់ពួននេះទេអាសត្វហ្នឹងឯង អត់ទេ ប្រើចំណីអស់ប្រហែលគីឡូបងបើគិតទាំង5ធុងនេះណា ចំណីបាវហ្នឹងឯង ចំណីបាវហើយនឹងមួយទៀតដូចជាមានស្មៅ បាទ បើស្មៅបងប្រើអស់ប្រហែល ថាជាខ្ទង់5បាច់ 5បាច់ក្នុងមួយថ្ងៃ បាទ មានន័យថាមួយធុងមួយបាច់ណាបងណោះ បាទ ជាទូទៅស្មៅដែលវាស៊ីនេះមកក្នុងមកយើងដាក់បាយស៊ីប្រហែល1ម៉ោងឯងអស់ហើយណោះ មិនដល់ទេ អូលឿនណាស់ណា បាទ អញ្ចឹងមួយមួយថ្ងៃយើងត្រូវដាក់វាប្រហែលដងទៅចឹង យើងដាក់6 7ដង វ៉ាវស្មៅហ្នឹងអាហ្នឹងយើងច្រូតមកមិនប្រកាន់ថាស្មៅអីស្មៅអីទេឲ្យតែស្មៅគឺវាស៊ីទាំងអស់មែនទេបង ស្មៅរបៀបប្រភេទស្លឹកវែង ដូចបងបញ្ជាក់មិញដូចជាវាស៊ីជាមួយនឹងស្មៅហ្នឹងជាមួយនឹងស្អីទៀតដែលវាស៊ីមួយគ្នាដែរចំណីហ្នឹងហ៎បង ស្មៅហ្នឹងស្លឹកដូងស៊ីទេ អញ្ចឹងហ៎ ស្លឹកដូងស្លឹក សត្វកដោបហ្នឹងលើបងស៊ីដែរ ស៊ី ចុះស្លឹកចេះចេះ អត់ស៊ីប្រភេទជ័រ ពាក់ព័ន្ធជាមួយចំណីបាវវិញបងទិញពីណាមក ខ្ញុំទិញពីកន្លែងផ្សារគេទិញម្ដង1បេ1បេ មួយថ្ងៃវាស៊ីអស់ប្រហែល មួយថ្ងៃមិនសូវស៊ីប៉ុន្មានទេយើងដាក់តែពេលយប់ទេ អញ្ចឹងហ៎ ថែមតែពេលយប់ទេ ពេលយប់ហើយជាប្រហែលគីឡូដែលយើងដាក់ឲ្យ ថែមប្រហែលជាមួយធុងនោះប្រហែលជាថា1គីឡូចុះ អូតិចហ្នឹងក្នុងមួយការចំណាយហ៎បងមួយថ្ងៃយើងអាចចំណាយប្រហែលអស់ប្រហែល មួយថ្ងៃយើងអត់មានចំណាយអីចំណាយតែចំណីថាយើងអស់ថា1គីឡូចុះ បាទ ក្នុងមួយថ្ងៃ បាទ ហើយសាំងថាកន្លះលីត្រចុះ បាទ ប៉ុណ្ណឹង ចុះបើសិនជាយើងគិតហ្មងដល់យើងប្រមូលផលមួយខែកន្លះយើងចំណាយប្រហែលអស់ប្រហែលបង 5ធុងនោះមកយើងចំណាយយើងថាយើងចេះយើងទិញកស៊ូនេះ បាទ យើងអាចដូរអាចអីវាខូចហ្នឹងណា បាទ ថាអស់50ម៉ឺនចុះ វ៉ាវ មកពាក់ បងប្អូនចំណូល3លានចំណាយវិញអស់50ម៉ឺនណាបងប្អូនចំណេញ2លានកន្លះដាច់ហឹង2លានកន្លះវាស្មើជាមួយនឹងជាង500ដុល្លារអញ្ចឹងក្នុងមួយខែបងប្អូននេះឃើញទេតាមមកកន្លែងយើងមិនធំប្រហែលទេបងប្អូនហើយកន្លែងនេះគឺកន្លែងក្បែរផ្ទះយើងកន្លែងណាដែលយើងអាចថាតនេកន្លែងណាដែលយើងអាចដាក់អីរោងបានមិនធំប៉ុណ្្នឹងក៏បានដែរមែនទេបងទូជាងហ្នឹងក៏បាន ហ្នឹង តែយើងអាចចិញ្ចឹមបានយើងអាចរកចំណូលបាន តាមដីយើង បាទ ដាក់ដីយើងសល់ប៉ុណ្ណាយើងធ្វើតាមប៉ុណ្ណឹងទៅ បាទការងារចិញ្ចឹមកណ្ដូបនេះយ៉ាងម៉េចដែរបងស្រួលចិញ្ចឹមហើយអាចចំណូលយ៉ាងម៉េចដែរ កណ្ដូបវាស្រួលស្រួលចិញ្ចឹមដូចខ្ញុំនិយាយអញ្ចឹងវាស្រួលចិញ្ចឹមប៉ុន្តែដល់យើងនៅកាត់ជាមួយវាអញ្ចឹងណា បាទ វាអត់សូវហត់ប៉ុន្មានទេ ចុះតាក់តងជាមួយទីផ្សារវិញល្អហើយបង ទីផ្សារល្អ អូ ទីផ្សារយើងឥឡូវកន្លែងណាក៏គួរសមដែរ អញ្ចឹងហ៎ បាទ 1គីឡូយើងលក់បានប៉ុន្មានបង 1គីឡូឥឡូវហ្នឹង បាទឥឡូវហ្នឹងយើងគិតឥឡូវហ្នឹងតែម្ដង ឥឡូវហ្នឹងថាពី20000 1គីឡូបាន20000ដែរណោះ 20000ពេលខ្លះ25000ឥឡូវហ្នឹង បាទ ហើយអាពីថ្លៃហ្នឹងឡើងដល់30000ជាង វ៉ាវថ្លៃដែរមកមើលរោងបងវិញខ្ញុំមើលសភាពរោងនេះ มันមានអីពិសេសទេស្បៃដែលយើងនិយាយស្រួលស្ដាប់ថាមុងចុះអានេះ បាទ បាទហើយនឹងដបូលនេះគឺដបូល ស៊ូ កៅស៊ូទេហើយនៅខាងក្រោមនេះគឺ សី ឫស្សីទេបងប្អូននេះ បាទធុងមួយហ្នឹងមកហើយតែខ្ទង់30ម៉ឺន អស់30ម៉ឺន បាទ អាហ្នឹងយើងទិញឫស្សីទិញអីពីគេណោះ បាទយើងអត់ជួលគេណា បាទធ្វើខ្លួនឯង បាទ តាក់តងជាមួយសីតុណ្ហភាពអីវិញយ៉ាងម៉េចដែរបង ក្តៅល្អជាងត្រជាក់វាមានតាមអាយុវាអាពីទូចវាញាស់មកបាន3ថ្ងៃអញ្ចឹងវាទៅការកម្ដៅមកល្មមឯង បាទ អត់ទៅការក្តៅខ្លាំង អូ បើសិនជាវាញាស់ឧទាហរណ៍ថាស្បៃយើងប៉ុណ្ណឹងដបូលប៉ុណ្ណឹងហើយ បាទ បើនៅកណ្ដាលវាលហ្មងណា បាទ អញ្ចឹងអាពេលដែលវាញាស់ហើយយើងរហូតតង់គ្របវាទៅ អូ ឲ្យវាទៅថ្ងៃ ឲ្យ ទៅ វាហឹងត្រជាក់ឲ្យវាកុំឲ្យវាក្តៅពេកណោះ បាទហ្នឹងនៅកណ្ដាលវាលណាបើយើង បាទ នៅកន្លែងនេះវាធ្វើក្តៅតែល្មមឯង យើងមកមើលខាងលើនេះបន្តិចនេះអឺកន្លែងនេះដូចជាមានដបូលពីរជាន់កន្លែងនេះយើងដាក់តែស្បៃហ្នឹងមែនទេបង បាទ បាទយើងដាក់តែស្បៃខាងលើនេះទេហើយដល់ឡែកយើងគ្រាន់តែបំពាក់នេះមានដូចជាអីគេស្បៃនេះយើងដាក់ ដាក់បញ្យួរវាឡើង ពយួរបាទធ្វើឲ្យអានេះវាទៅវាតោងឡើងអញ្ចឹង បាទ ណាបងណា កុំឲ្យវាឡើងមកអញ្ចឹង បងប្អូនទាំងអស់គ្នាបងប្អូនអាចមើលបានអ្វីដែលខ្ញុំបានជួបអឺ ជជែកជាមួយបងប្រុសមកសន្ទុះនេះឃើញថារបរមួយនេះរបរដែលយើងចិញ្ចឹមកណ្ដូបមួយនេះគឺมันលំបាកទេបងប្អូនគ្រាន់តែថាយើងទៀមទាឲ្យយើងឧស្សាហ៍បន្តិច បងប្អូនណាតនីអាចនៅផ្ទះជាប់គាត់អាចចិញ្ចឹមបានហើយពូជឥឡូវវាធូរថ្លៃអញ្ចឹងណា បាទ ហើយបើយើងចង់សាកល្បងអីក៏វាមិនអស់ច្រើនដូចមុនដែរ70ម៉ឺនក្នុងមួយទ្រុងដល់ពេលយើងចិញ្ចឹមទៅអស់70ម៉ឺននឹងមែនដល់ពេលយើងចាប់មេនឹងលក់ពូជមកវិញយើងទិញទៅ1គីឡូ បាទ អស់អាក្នុងតម្លៃ70ម៉ឺននឹងទ្រុងទាំងអីហ្នឹងណា បាទ តែពេលយើងបានមកវិញពូជអាចបានដល់4គីឡូទៅ5គីឡូ បាទដោយឡែកបច្ចេកទេសมันជាអីច្រើនទេមែនទេបង ចែកទេសបើសិនជាគាត់ចិញ្ចឹមគាត់ទិញពូជពីខ្ញុំអីខ្ញុំអាចប្រាប់បាន អញ្ចឹងហ៎ បាទ អូអញ្ចឹង ខ្ញុំអាចប្រាប់ទាំងអស់ អញ្ចឹង អត់លាក់ទេ ឥឡូវបងប្រកាសលេខជូនបងប្អូនយើងមួយក្រែងគាត់ចាប់អារម្មណ៍ចង់ទិញពូជពី បាទ បងអីចឹងណា លេខខ្ញុំ086 324 597 បាទ បាទ បងឈ្មោះ សេងគុន្ធី បាទបងឈ្មោះសេងគុន្ធីបង បាទ រស់នៅនេះគឺនៅខាងភូមិអីឃុំអីដែរបង ភូមិថ្មកោឃុំថ្មកោស្រុករបៀអែមខេត្តកណ្ដាល បាទ បាទ អរគុណច្រើនបងណា បាទ បាទជំរាបលាបង បាទ